ក្រោមទឹក ចឹងហើយទៅទូកខ្សែនេះរត់ទៅណារួចហើយត្រូវបានខ្លាំងយន្តបានចំណេញហើយនៅពេលនៅពេលហ្នឹងក៏ពីគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់ការដែលអាចជួយដល់ទៅពេលខ្លាំងយន្តហើយក៏អាចលេងទៅក្នុងជាតិតែចំណេញអស់មេពេលនេះគាត់ជួយក្រុមលូហ្វីបានហើយប៉ុន្តែមិនទាន់រួចផុតពីគ្រោះថ្នាក់ឡើយដោយសារតែត្រីខ្លាំងយន្តនៅតែដេញតាមវាយប្រហារគាត់ ក្រោយមកមិនយូរប៉ុន្មានជីមេបានហៅនាំក្រុមលូហ្វីទៅដល់កន្លែងដែលមានសុវត្ថិភាពមួយម្នាក់ស្រីដែលលូហ្វីបានជួយនឹងមានឈ្មោះថាបននីកាលពីនៅសាបាអូឌីយើងក៏ធ្លាប់ឃើញនាងម្ដងដែរនៅពេលដែលឃើញលូហ្វីរៀងឡប់ឡប់លេងឲ្យលែឡក់បននីអត់ជឿសោះថាគាត់គឺជា Emperor ម្នាក់ណាមួយរូបរបស់លូហ្វីនៅក្នុង poster អត់ដូចរូបខាងក្រៅសោះពេលហ្នឹងចង់បននេះជឿឬមិនជឿក៏លូហ្វីអត់ខ្វល់ដែរសំខាន់ពេលនេះគាត់ឃ្លានឆោផាស៊ូបននេះថានៅចិត្តចិត្តហ្នឹងមានគ្លូអីញ៉ាំអត់ប៉ុន្តែបននេះដឹងច្បាស់ណាស់ថាអត់មានទេនាងប្រាប់ថាកោះហ្នឹងគឺជាកោះរបស់រដ្ឋាភិបាលឈ្មោះ Egghead ឡាបូពិសោធន៍របស់ដុកទ័រវេកាផាំងគឺនៅកោះហ្នឹងហើយនេះមកកាន់ទីហ្នឹងគឺឡាមេកាមេជីជាមួយនឹងដុកទ័រវេកាផាំងអត់ទៅគ្នារបស់លូហ្វីផ្សេងទៀតនៅពេលនេះមនុស្សយន្តបានជួយដល់ទូកតាន់នេះចេញផុតពីទឹកមកវិញហើយហើយនៅពេលដែលបានឃើញមនុស្សយន្តធំចឹងអ៊ូសបហើយនឹងប្រែគេរំភើបចិត្តណាស់ចំណែកអ្នកផ្សេងទៀតមានការប្រុងប្រយ័ត្នព្រោះអត់ដឹងថាអ្នកណាគេជាអ្នកបញ្ជាវាមកក្នុងគោលបំណងអីនិយាយដល់ចំណុចនេះទ្វារនៅក្បាលពោះរបស់មនុស្សយន្តនោះបានរបើកឡើងហើយមានមនុស្សស្រីម្នាក់ដើរចេញមកនាងប្រាប់គ្នារបស់លូហ្វីថានាងឈ្មោះដុកទ័រវេកាផាំងពេលឮអញ្ចឹងសាន់ជីចាប់អារម្មណ៍ណាស់មិននឹកស្មានថាដុកទ័រវេកាផាំងជាស្រីស្អាតអញ្ចឹងសោះចំណែកប្រុសក៏ចាប់អារម្មណ៍សមមើលលីអូផងដែរខណៈពេលដែលគ្រប់គ្នាកំពុងតែជ្រួលច្រាឬរ៉ូបូតយក្សហើយនិងដុកទ័រស្រីស្អាត